តោះពុកម៉ែបងប្អូនយើងមកតាមដានចការត្រេនអាយុ2ឆ្នាំបងប្អូនដែលបានកម្ចាត់ស្មៅបងប្អូននេះស្មៅចាត់ស្មៅមានដូចជាស្មៅស្លឹកតូចស្មៅស្លឹកធំវល្លិនេះកម្ចាត់ស្មៅក្នុងចការត្រេនបងប្អូននេះទៅបាញ់បានរយៈពេល3ថ្ងៃបងចាប់ដើមងាប់បដាបដាហើយនេះដើមត្រេនបងប្អូនដើមត្រេននេះចាប់ដើមមកលួយហើយលួយអស់ហើយពួកស្លាបទាស្លឹកតូចស្លឹកធំវល្លិចាប់ដើមងាប់បដាបដាហើយតែត្រេនបងប្អូនមើលមើលអត់មានបញ្ហាស្លុកស្លឹកអត់មានបញ្ហារួលស្លឹកឬក៏ឆេះស្លឹកទេមានចេញត្រួយមានចេញត្រួយបងប្អូននេះចេញត្រួយល្អលើសដើមអានេះកូនត្រេនអាយុ2ឆ្នាំខាងនេះយើងមើលจะឲ្យងាប់ដើមដែរហើយហើយត្រេនធំចេញត្រួយនឹងល្វិចតែស្មៅខាងក្រោមបាញ់3ថ្ងៃចាប់ដើមមកលួយហើយងាប់ហើយនេះងាប់ដើមដើរហើយនេះត្រេនស្អាតណាស់តែស្មៅខាងក្រោមក្រហមជ្រេញមែនទែននេះក្រហមដល់ក្រហមអស់ហើយក្រហមងាប់ច្រំងាប់ដើមដែរតែបាញ់បាន3ថ្ងៃมันមានផលប៉ះពាល់ទៅលើស្លឹកត្រេនទេទាំងត្រេនតូចត្រេនធំតែអ្វីដែលឃើញគឺស្មៅងាប់ស្អាតងាប់ស្អាតហើយអញ្ចឹងយើងបានប្រើពពួក Kixer 4លីត្រលាយជាមួយនឹងGRU 4លីត្រជាលាយជាមួយនឹង Kixer 3កញ្ចក់បាញ់ក្នុង25លីត្រទឹកលាយ Kixer 250ទៅ300 cc បងប្អូនងាប់ស្អាតហើយចាប់ដើមអរគុណ។